នៅក្នុងថ្ងៃនេះយើងលើកយកអំពីប្រធានបទពាក់ព័ន្ធទៅនឹងអាការៈចាស់ការឈាមច្រមុះការឈាមច្រមុះនេះយើងមើលឃើញថាវាកើតឡើងទាំងក្មេងទាំងចាស់ប៉ុន្តែចង់ឲ្យលោកស្រីបញ្ចាំបណ្ឌិតបង្ហាញបន្តិចថាតើមានមូលហេតុអ្វីខ្លះដែរដែលនាំឲ្យមានអាការៈឈាមច្រមុះនេះចាអរគុណចំពោះបងស្រីដែលបានជួយខ្ញុំចូលរួមចែករំលែកនៃបទពិសោធន៍តាក់ទងនឹងអាការៈនៃការឈាមច្រមុះជាទូទៅការពាក្យថាឈាមច្រមុះវាមិនមែនជាជំងឺទេប៉ុន្តែគឺវាជារោគសញ្ញាមួយដែលអាចបញ្ជាក់ថាអ្នកជំងឺនឹងមានជំងឺអីផ្សេងគឺជារោគសញ្ញារបស់ជំងឺមួយហើយការដែលឈាមច្រមុះនេះវាមានមូលហេតុជាច្រើនដែលជាទូទៅតាមទស្សនីយគេឲ្យគេចែកវាជាពីរផ្នែកធំៗទី1មូលហេតុចម្បងដែលតាក់ទងកត្តានៅក្នុងច្រមុះផ្ទាល់ចា៎កត្តានៅក្នុងច្រមុះផ្ទាល់មានន័យថាម៉េចឧទាហរណ៍ថាបើសិនជាគាត់មានការប៉ះទង្គិចទៅក្នុងច្រមុះប៉ះទង្គិចដូចអ្នកខ្លះគាត់ធ្លាក់អីត្រូវច្រមុះឬក៏មានគ្រាន់តែអ្នកខ្លះយកដៃឆ្កឹះនៅក្នុងច្រមុះអត់ប៉ះទង្គិចភ្នែកក្នុងច្រមុះក៏ជាមូលហេតុមួយឲ្យឈាមច្រមុះក្រៅពីនឹងមូលហេតុផ្ទាល់នៅក្នុងច្រមុះហ្នឹងមានដូចជាអ្នកដែលគាត់រលាកច្រមុះអ្នកផ្ដាសាយឬក៏រលាកច្រមុះដោយសារមូលហេតុអីផ្សេងឬក៏ការផ្លាស់ប្ដូរនៃភ្នែកនៅក្នុងច្រមុះដូចជាថាវាថ្ងៃវាស្ងួតពេកឬក៏ក្ដៅពេកក៏អាចឲ្យហូរឈាមច្រមុះដែរប៉ុន្តែនៅក្នុងមូលហេតុចម្បងនៅក្នុងច្រមុះផ្ទាល់ហ្នឹងក៏អាចមានមូលហេតុខ្លះដែលវាគ្រោះថ្នាក់ឧទាហរណ៍ថាគាត់មានដុសសាច់អីនៅក្នុងច្រមុះដែលសាច់ហ្នឹងជាសាច់កាចឬក៏អីអញ្ចឹងធ្វើឲ្យអ្នកជំងឺនោះឈាមច្រមុះជាប់ហើយសាច់ខ្លះមិនមែនជាសាច់កាចជាសាច់ slot ប៉ុន្តែវាមានតសៃឈាមច្រើនក៏ឲ្យគាត់ទៅជាឈាមច្រមុះដែរចាពាក់ព័ន្ធទៅនឹងចំណុចមួយដែលលោកស្រីបញ្ចាំបណ្ឌិតបានលើកឡើងថាពាក់ព័ន្ធទៅនឹងដុសសាច់ច្រមុះកាចនិង slot ហ្នឹងវាអាចនឹងបង្កជាជំងឺមហារីកច្រមុះដែរទេចាជាទូទៅយើងពាក្យដែលយើងថាដុសសាច់នៅក្នុងច្រមុះហ្នឹងយើងអត់ដឹងថាអាហ្នឹងកាចឬក៏ slot ទេមូលមហារីកឬក៏អត់ទេដូចត្រាយើងច្រឡប់យកសាច់ហ្នឹងទៅមើលមិនដឹងថាជាសាច់ slot ឬសាច់កាចអាហ្នឹងនៅក្នុងមូលហេតុមួយទៀតតើនឹងកត្តាផ្ទាល់នៅក្នុងច្រមុះប៉ុន្តែក្រៅពីហ្នឹងក៏មានមូលហេតុអីផ្សេងទៀតដែលអាចឲ្យមានឈាមច្រមុះដែរដែលអត់មានតាក់ទងជាមួយកត្តានៅក្នុងច្រមុះយើងទេគឺកត្តាទូទៅនៅក្នុងខ្លួនយើងដែលយើងសង្កេតឃើញភាគច្រើនកើតនៅលើមនុស្សចាស់ហើយកត្តាដែលយើងជួបញឹកញាប់ជាងគេគឺការឡើងសម្ពាធឈាមមានថាឡើងសម្ពាធឈាមក៏អាចធ្វើឈាមច្រមុះដែរជាទូទៅនៅលើមនុស្សវ័យចាស់ពីវ័យត្រឹម50ឡើងអីទៅដែលគាត់មានបញ្ហាសម្ពាធឈាមដែលយើងហៅថា high blood pressure ណាអញ្ចឹងនៅពេលដែលសម្ពាធឈាមគាត់ឡើងខ្លាំងពេកវាធ្វើឲ្យបុកទៅលើតសៃឈាមដែលនៅផ្នែកខាងក្រោយឬភ្នែកនៅក្នុងច្រមុះហ្នឹងឲ្យគាត់ដាច់តសៃឈាមហ្នឹងទៅហូរឈាមខ្លាំងហ្នឹងជាមូលហេតុទូទៅមួយដែលសម្បូរញឹកញាប់ចាពីហ្នឹងយើងមានមូលហេតុផ្សេងទៀតដូចជានៅលើស្ត្រីមានផ្ទៃពោះនៅលើស្ត្រីមានផ្ទៃពោះដែលមានបំរែបំរួលអបម៉ូនក៏អាចគាត់អាសាឈាមច្រមុះដែរប៉ុន្តែមិនប៉ះពាល់អីធ្ងន់ធ្ងរទេចាជាទូទៅវាមិនប៉ះពាល់ធ្ងន់ធ្ងរទេប៉ុន្តែធ្វើឲ្យគាត់ភ័យដែរព្រោះក្នុងចំឡងពេលចាជាផលរំខានមួយហើយបើសិនជាវាឈាមខ្លាំងវាអាចប៉ះពាល់ដល់គាត់បាត់បង់ឈាមច្រើនអីចឹងហើយក្រៅពីហ្នឹងអាចតាក់ទងមួយជំងឺទូទៅមួយចំនួនដូចជាជំងឺដែលតាក់ទងជាមួយកំណកឈាមនេះកំណកឈាមរបស់គាត់មិនធម្មតាឈាមគាត់អត់សូវកកឬក៏ក្នុងក្របឈាមគាត់ហ្នឹងក៏មានការកង្វះផ្លាកែតដែលផ្លាកែតហ្នឹងវាមានតួនាទីដែរចូលតួនៅក្នុងកំណកឈាមឲ្យឈាមហ្នឹងកកអញ្ចឹងបើសិនជាក្របឈាមគាត់នៅក្នុងក្របឈាមគាត់ខ្វះផ្លាកែតឬក៏គាត់មានបញ្ហាកំណកឈាមផ្សេងៗក៏ជាមូលហេតុមួយឲ្យអ្នកជំងឺនឹងអាចឈាមច្រមុះបានដែរចាអ្វីដែលលោកស្រីវិជ្ជរិទ្ធបានលើកឡើងគឺមានមូលហេតុជាច្រើនទាំងអ្នកមានជំងឺនៅក្នុងខ្លួនក៏អាចបណ្ដាលឲ្យមានការឈាមច្រមុះដែរប៉ុន្តែមានស្ថានភាពខុសគ្នាបែបណាដែរលោកស្រីមិនចាំបណ្ដិតដោយសារតែការឈាមច្រមុះនេះអាចទូទៅសុខភាពរបស់មនុស្សគឺខ្លួនគាត់ពេលខ្លះគាត់អត់ដឹងទេថាគាត់មានជំងឺអីទេវាអាចនឹងជាគេហៅថាសញ្ញាដំបូងតែយើងអាចសម្គាល់បានកម្រិតណាដែរនៅពេលដែលយើងឈាមច្រមុះនោះថាតើអាការឈាមច្រមុះញឹកញាប់នោះវាជាពេលវេលាណាមួយដែរចា
អឺជាទូទៅយើងទៅគេទៅយើងមានសំណួរច្រើនយើងត្រូវសួរនៅក្នុងករណីហ្នឹងទីមួយថាអ្នកដែលឈាមគាត់ជាក្មេងឬមនុស្សចាស់ចាត្រូវសួរនឹងទៀតចាជាទូទៅបើសិនជាឈាមដែលយើងកើតមានហើយលើកូនក្មេងពួកឯងកូនក្មេងគាត់ជាវ័យមួយដែលគាត់លពឹសគាត់អាសាផ្ដាសាយគាត់អាសាលាកច្រមុះហើយជាវ័យមួយដែលគាត់លពឹសគាត់អាសាយកដៃញីច្រមុះឬឆ្កឹះច្រមុះលេងចាអញ្ចឹងនៅលើកូនក្មេងបើសិនជាគាត់ឈាមគឺជាចូលក្នុងផ្នែកមួយដែលយើងអត់សូវភ័យដោយសារគាត់ឈាមច្រើនតែគាត់ឈាមតិចតួចហើយច្រើនតែគាត់កេះច្រមុះលេងហើយមិនគាត់ឈាមប៉ុន្តែបើសិនជានៅលើមនុស្សវ័យធំដូចជាយើងឬក៏មនុស្សចាស់ដែលគាត់ឈាមហើយឈាមខ្លាំងឬក៏គាត់ឈាមកលែងតរ៉ែនេះថាឆ្វេងឯណាក៏ឈាមឆ្វេងឈាមលើកណាក៏ខាងឆ្វេងរហូតគាត់មានតឹងច្រមុះឲ្យរួមសំឬក៏គាត់មានឡើងកូនកណ្ដោឯនេះក៏អញ្ចឹងគឺជារោគសញ្ញាមួយដែលវាគួរផ្សំថាយើងគិតថាកាយដែលគាត់ឈាមច្រមុះនោះមិនមែនធម្មតាអាចជាសញ្ញានៃជំងឺណាមួយដែលធ្ងន់ធ្ងរបានចាអត់ត្រឡប់ទៅស្ថានភាពកុមារវិញម្ដងលោកស្រីបញ្ចាំបណ្ឌិតបានលើកឡើងថាស្ថានភាពឈាមច្រមុះនោះវាមានភាពខុសគ្នារវាងកុមារនិងមនុស្សធំបើសិនជាកុមារវាជារឿងធម្មតាទេតែកុមារគឺតែងតែជាស្ថិតនៅក្នុងវ័យរពឹសកេះច្រមុះកេះអីវាអាចបង្កជាការហូរឈាមច្រមុះដែរអញ្ចឹងការឈាមច្រមុះរបស់កុមារនោះវាមានប្រមាណសន្តានដែរអ្វីដែលជាស្ថានភាពមួយដែលយើងមិនគួរព្រួយបារម្ភនឹងហូរឈាមនៅក្នុងរយៈពេលប្រមាណដែរដែលវាឈប់ហូរចា៎ជាទូទៅបើសិនជានៅលើកុមារឬក៏មនុស្សធំដែលគាត់ឈាមតិចតួចមានន័យថាគាត់ឈាមច្រមុះផ្នែកខាងមុខផ្នែកខាងមុខគឺមានថាឈាមដែលចេញមកនោះវាហូរមកខាងមុខវាមានហូរទៅកឲ្យគាត់ក្អួតមកតាមមាត់ឬអីទេហើយវាបាត់វិញតែឯងឯងនៅលើកុមារវាបាត់វិញតែឯងឯងឬដោយសារការដែលយើងគប់ច្រមុះបន្តិចទៅវាបាត់វិញហើយឈាមនឹងផ្លាស់ប្ដូរគ្នាមានហាក់ម្ដងឆ្វេងម្ដងស្ដាំជួនកាលសងខាងតែមានថាថ្ងៃនេះគាត់ហូរឈាមខាងឆ្វេងចាប្រហែលអាទិត្យក្រោយគាត់ហូរឈាមខាងស្ដាំម្ដងគ្នារហូតចាហើយនឹងការរូបសំរួចទៀតថាគាត់កំពុងផ្ដាសាយដូចជាក្មេងដែលគាត់កំពុងផ្ដាសាយឬក៏ប្រាប់ដោធាតអាកាសអីចឹងតែគាត់ឈាមហើយឈាមតិចបាត់អាហ្នឹងយើងអត់ប្រួយបារម្ភទេចាលើកឡើងតែករណីមួយចំនួនករណីមួយចំនួនដែរថាក្មេងដែរថាឲ្យយើងកើតមានជំងឺមួយដែលកើតលើក្មេងប្រុសមានតែក្មេងប្រុសហើយនៅក្នុងវ័យដែលខ្ទង់10ឆ្នាំជាងតិចតួចហ្នឹងមានជំងឺមួយដែលគាត់ដុសសាច់ច្រមុះហើយជាប់សាច់ហ្នឹងវាសម្បូរសរសៃឈាមប៉ុន្តែវាមានរោគសញ្ញាវាច្បាស់លាស់ថាគាត់ឈាមជាប់ខាងណារហូតអីអញ្ចឹងដែលយើងសង្ស័យទៅលើអាយុក្មេងហ្នឹងទៀតភេទប្រុសអាយុប៉ុណ្ណឹងហើយឈាមខាងហ្នឹងរហូតអីដែលយើងសង្ស័យនិយាយជារួមតាមបទពិសោធន៍គឺកើតឡើងតែក្មេងប្រុសទេក្មេងស្រីអត់ប្រឈមទៅនឹងហ្នឹងគឺជាជំងឺមួយចាជំងឺគេហៅថា nasopharyngeal fibroma ណាអញ្ចឹងជាជំងឺមួយដែលដុំសាច់ហ្នឹងវាមិនមែនជាសាច់កាចទេប៉ុន្តែវាសម្បូរទៅសាច់ឈាមតែជំងឺនេះច្រើនកើតទៅលើក្មេងប្រុសទេចាលោកស្រីបញ្ជាក់បណ្ឌិតបានលើកឡើងអំពីស្ថានភាពមាន2គឺមនុស្សចាស់និងកុមារឥឡូវកុមារនេះយើងបាននឹងច្បាស់ហើយសម្រាប់មនុស្សចាស់វិញអ្វីដែលជាចំណុចមួយនេះខ្ញុំចាប់អារម្មណ៍គឺឈាមច្រមុះមិនមែនជាប្រភេទមូលហេតុមកពីក្នុងច្រមុះទេគឺវាអាចនឹងជំងឺនៅក្នុងខ្លួនអត្រង់ចំណុចនេះស្ថានភាពនៃការហូរឈាមច្រមុះវាមានលក្ខណៈខុសគ្នាបែបណាខ្លះទៀតដែរចា៎ចំពោះមនុស្សចាស់មូលហេតុចម្បងតកតងកតាទូទៅដែលគាត់ឲ្យឈាមច្រមុះដែលយើងឃើញភាគច្រើនគឺនៅលើអ្នកជំងឺដែលគាត់មានបញ្ហាសម្ពាធឈាមចា៎នៅពេលដែលសម្ពាធឈាមគាត់ឡើងខ្លាំងគាត់បកទៅរកសរសៃឈាមក្នុងច្រមុះឲ្យធ្លាយទៅអញ្ចឹងគាត់ឈាមច្រមុះអញ្ចឹងនៅលើមនុស្សចាស់យើងសង្កេតឃើញថាការដែលគាត់ឈាមច្រមុះដោយសារការឡើងនៃសម្ពាធឈាមខ្លាំងហ្នឹងភាគច្រើនជាការឈាមច្រមុះដែលខ្លាំងហើយឈាមទៅផ្នែកខាងក្រោយមានន័យថាឈាមដែលចេញមកហ្នឹងភាគច្រើនហូរមកមុខខ្លះហើយទៅចូលតាមមាត់ចឹ
ឹងអ្នកជំងឺនឹងគាត់អាចក្អួតមកតាមមាត់ឈាមស្អីឈាមលក្ខណៈខ្លាំងមានន័យថាឈាមនឹងហូរខ្លាំងពេកវាច្រាលទៅខាងក្នុងមាត់វិញចាវាហូរមកខាងមុខច្រមុះហើយវាហូរទៅខាងក្រោយទៀតចាអញ្ចឹងនៅពេលដែលមកដល់កវាត្រូវអ្នកជំងឺនឹងត្រូវចេញមកតាមមាត់តាមអីច្រើនចាហើយនៅលើអ្នកជំងឺមួយដែលយើងដឹងថាគាត់មានបញ្ហាសម្ពាធឈាមពីមុនអីហើយចាចាអញ្ចឹងបើសិនជាក្នុងករណីមួយអ្នកដែលមានជំងឺលើសសម្ពាធឈាមហើយក្នុងពេលដែលគាត់ឈាមច្រមុះនឹងគឺគាត់ឡើងឈាមតើតើបើសិនជាយើងមិនអាចព្យាបាលតាមពេលវេលាវាអាចនឹងផលប៉ះពាល់កម្រិតណាដែរសម្រាប់អ្នកជំងឺលើសម្ពាធឈាមនោះជាទូទៅបើសិនជាគាត់ឈាមខ្លាំងអញ្ចឹងហើយយើងព្យាបាលមិនត្រឹមទៅឬក៏អត់បានយកគាត់មកពេទ្យតាមពេលបើសិនជាគាត់ឈាមខ្លាំងគាត់អាចប៉ះពាល់ដល់អាយុជីវិតមានន័យថានៅពេលដែលគាត់ឈាមគាត់បាត់បង់ឈាមច្រើនអញ្ចឹងគាត់អាចប៉ះពាល់អាចឲ្យគាត់ស្លាប់បានចាអញ្ចឹងពេលហ្នឹងអាចសង្គ្រោះបឋមតាមរបៀបណាដែរចាចំពោះសង្គ្រោះបឋមជាទូទៅនៅតាមមន្ទីរពេទ្យឬនេះគាត់អាចបើសិនជាគាត់មុនមកដល់ពេទ្យធំអញ្ចឹងគាត់ចូលពេទ្យធម្មតាគាត់អាចគេអាចដាក់អីញាត់នៅក្នុងច្រមុះអីសិនដើម្បីទប់ឈាមហ្នឹងហើយយើងអាចប្រើថ្នាំលើឈាមថ្នាំអីដើម្បីបញ្ចុះសម្ពាធឈាមចាពួកអីបើសិននេះសម្ពាធឈាមគាត់នៅតែឡើងឈាមនៅតែហូរទេចាអញ្ចឹងយើងប្រើថ្នាំបាន3បញ្ចុះសម្ពាធឈាមឲ្យគាត់មកចុះធម្មតាហ្នឹងទៅយើងទប់នៅក្នុងច្រមុះហើយបើសិនជានៅខេត្តឆ្ងាយគាត់បញ្ជូនមកពេទ្យពួកខ្ញុំតាមក្រោយចាប៉ុន្តែបើតាមបទពិសោធន៍យើងខ្ញុំធ្លាប់ដឹងពីប្រពន្ធម្នាក់ដែលគាត់មានបញ្ហាលើសម្ពាធឈាមហើយគាត់ឈាមច្រមុះច្រើនអញ្ចឹងពេទ្យឯកជនគាត់ទៅទទួលទេអញ្ចឹងពេលហ្នឹងគាត់ត្រូវតែធ្វើដូចម្ដេចដែរទម្រាំទៅដល់ពេទ្យដែលព្រមទទួលការព្យាបាលជាទូទៅខ្ញុំគិតថាមិនគ្រូពេទ្យមិនចិត្តដាច់ទេអ្នកជំងឺចូលទៅដល់ហើយហ្វុងឈាមខ្លាំងគាត់ជួយសិនណាទោះបីជាគាត់មិនទាន់ចេះញាត់ដោយគ្រូពេទ្យឯកទេសដែលញាត់ហ្នឹងក៏គាត់ដាក់កំប្រេសឬក៏ដាក់អីចូលក្នុងច្រមុះកុំឲ្យឈាមខ្លាំងដែរហើយគាត់ឲ្យអ្នកជំងឺគាត់ចេះខ្ទប់ច្រមុះខ្ទប់អីជួយចា៎ចាការទេសទឹកនៅលើថ្ងាសវាអាចជួយបានកម្រិតណាដែរឬក៏វាជាវិធីមួយដែលចាស់ចាស់គាត់តែតែងតែធ្វើហើយអត់មានប្រសិទ្ធភាពចំពោះនៅក្នុងទិសដីគេអត់មានទស្សន័យអំពីការទេសទឹកនៅលើថ្ងាសហ្នឹងទេហើយបើយើងគិតជាក់ស្ដែងការទេសទឹកលើថ្ងាសក៏វាអត់មានអតិពលអីទៅលើច្រមុះយើងដែរចឹងមិនចាំថាវាអាចជួយបានទេចាព្រោះអីនេះខ្ញុំនៅទូទួយក៏អខាងឪពុកម្ដាយគាត់ចេះតែប្រាប់ថាពេលដែលឈាមច្រមុះគឺត្រូវតែគប់ច្រមុះហើយយកទឹកទៀះអញ្ចឹងអ្វីដែលលោកស្រីប្រចាំដិតបានសិក្សាហើយក៏ធ្វើការនៅជំនាញនេះมันអាចជួយបានទេចាចាគឺមានតែការគប់ច្រមុះបើសិនជាឈាមនៅកន្លែងខាងមុខយើងបិទច្រមុះខាងមុខទៅផ្ទុបទៅលើតសាយឈាមរបស់វាឲ្យជិតទៅដើម្បីកុំឲ្យវាហូរហ្នឹងមានប្រសិទ្ធភាពខុសពីការទៀះទឹកលើស្មាលើថ្ងាសចាអញ្ចឹងសន្តាននៃការឈាមច្រមុះទាំងកុមារទាំងមនុស្សវ័យចាស់ដែលមានជំងឺលើសម្ពាធឈាមក៏ដូចជាមនុស្សដែលមានដោះសាក់នៅក្នុងច្រមុះសម្រាប់ការជួយសង្គ្រោះបឋមគឺដូចគ្នាទេតម្រាំទៅដល់គ្រូពេទ្យជំនាញដើម្បីសិក្សាស្វែងយល់ពីមូលហេតុបើសិនជាករណីដែលគាត់ឈាមច្រមុះតិចតួចអញ្ចឹងការសង្គ្រោះបឋមគឺងាយស្រួលគឺអ្នកជំងឺគាត់ឲ្យមកមុខបន្តិចហើយគាត់យកដៃគាត់ម្រាមដៃមេដៃចង្អុលហ្នឹងសង្កត់ច្រមុះផ្នែកខាងមុខហើយឲ្យមកមុខប្រហែលជា5ទៅ10នាទីទៅឈាមមិនអាចបាត់ពេញហើយប៉ុន្តែបើសិនជាគាត់ធ្វើអញ្ចឹងហើយអត់បាត់ពេញទេអញ្ចឹងបន្ទាប់ហ្នឹងគឺគាត់អាចទៅពេទ្យឬក៏អីរកអ្វីដែលកំប្រេសអីស្អាតញាត់ចូលទៅក្នុងច្រមុះដើម្បីទប់ឈាមសិនប្រមាណមកដល់ពេទ្យចាញាត់ហើយ complete ដល់ទាំងហាមតាមមាត់ផងចាអញ្ចឹងវាជាការជួយសង្គ្រោះបឋមដែរតម្រាំតែយើងបានជួបជាមួយនឹងគ្រូពេទ្យជំនាញហើយចង់ដឹងអំពីមូលហេតុចម្បងដែលនាំឲ្យយើងកើតមាននៅជំងឺនេះពាក់ព័ន្ធទៅនឹងការតាមដានវិញនៅពេលដែលយើងជួបអាការៈបែបនេះហើយថាតើយើងគួរតែតាមដានជាបន្តទៀតដល់របៀបណាដែរចាចំពោះការតាមដានតកតងជាមួយនឹងការឈាមច្រមុះនោះលោកតាយើងមកពេទ្យហើយយើងឲ្យដឹងថាតើឈាមច្រមុះនោះមកពីអីគេមកពីអីគេមិនឧទាហរណ៍ថាលើកូនក្មេងនៅពេលដែលគាត់មកដល់ពេទ្យយើងមើលទៅថាឈាមច្រមុះគាត់ដោយសារគាត់កេះវាមានស្នាមដែលគាត់កេះដល់ហើយហ្នឹងចាអញ្ចឹងយើងគ្រាន់តែណែនាំទៅលើឪពុកម្ដាយកាត់កញ្ចក់កូនឲ្យអស់
ពួកអីក្មេងក្មេងខ្លះវាសបោកញ្ចក់អីចឹងវាចិត្តឆ្កឹះចាកាត់កញ្ចក់កូនឲ្យអស់ទៅហើយពេលដែលកូនផ្ដាសាយប្រាប់វាបញ្យលវាកុំឲ្យញីច្រមុះច្រមុះអីទៅលើកូនក្មេងតែនៅលើមនុស្សចាស់បើសិនតែគាត់មកជួបប៉ែតនៅពេលដែលគាត់ឈាមច្រមុះលើកទី1ហើយប៉ែតរកឃើញមូលហេតុដែលគាត់ឈាមច្រមុះហើយឧទាហរណ៍ថាអ្នកខ្លះយើងរកទៅថាគាត់មានដុំសាច់នៅក្នុងច្រមុះឬក៏អីអញ្ចឹងគាត់ត្រូវទទួលការព្យាបាលទៅតាមមូលហេតុហ្នឹងចាបើសិនជាគាត់មានដុំយើងត្រូវថាអោច្រាប់សាច់នឹងមើលថាសាច់នឹងសាច់ slow សាច់កាយដើម្បីថាយើងអាចវាកាត់យកវាបានអត់ឬក៏អីឬក៏ព្យាបាលបិបមិចហើយបើសិនជាលើមនុស្សចាស់ដែលគាត់ឈាមច្រមុះដោយសារការលើសម្ពាធឈាមអញ្ចឹងការតាមដានបន្តគឺគាត់ត្រូវព្យាបាលបញ្ហាសម្ពាធឈាមគាត់មុនបើសិនជាគាត់ប្រើថ្នាំជាប់លាប់តាមគ្រូពេទ្យណែនាំអីថាថ្នាំសម្ពាធឈាមហ្នឹងទៅធ្វើឲ្យសម្ពាធឈាមគាត់ថេរអត់ឡើងអត់អីអញ្ចឹងគាត់អត់មានប្រឈមមុខនឹងការឈាមច្រមុះទៅថ្ងៃក្រោយទៀតទេចាបើតាមអ្វីដែលជាការងារប្រចាំថ្ងៃរបស់លោកស្រីវិចិត្របណ្ឌិតសម្រាប់អ្នកជំងឺប្រភេទណាដែរដែលភ្នាក់ច្រើនមកទទួលការព្យាបាលនៅក្នុងមន្ទីរពេទ្យព្រះអង្គឌួងជាទូទៅយើងមានទាំងគ្រប់ទាំងកូនក្មេងទាំងមនុស្សចាស់គាត់ថាកូនក្មេងក៏សម្បូរមនុស្សចាស់ក៏សម្បូរហើយយើងព្យាបាលទៅតាមមូលហេតុជាក់ស្ដែងដែលយើងរកឃើញចាពិបាកដែរទេនៅក្នុងចំណោមអ្នកជំងឺចាស់ហើយនិងក្មេងនឹងក្នុងការព្យាបាលចាជាទូទៅនៅលើកូនក្មេងស្រួលជាងដោយសារលើកូនក្មេងមូលហេតុដែលឈាមច្រមុះភាគច្រើនតែតកតងនឹងការប៉ះទង្គិចឬក៏កូនក្មេងផ្ដាសាយអីប៉ុន្តែនៅលើមនុស្សចាស់ពិបាកដោយសារនៅពេលដែលគាត់ហូរឈាមម្ដងម្ដងភាគច្រើនជាឈាមដែលខ្លាំងចាតែគេឈាមខ្លាំងហើយមានអ្នកខ្លះទំមតែគាត់មកដល់ពេទ្យគាត់បាត់បង់ឈាមច្រើនទៀតទំមមកគាត់ពីខេត្តជិះមកដល់ពេទ្យយើងចាំពី3ម៉ោងហ្នឹងទៅអញ្ចឹងតាមផ្លូវហ្នឹងគាត់អស់ឈាមច្រើនអញ្ចឹងមកដល់ពេទ្យនឹងត្រូវទប់ឈាមដែលហូរហ្នឹងហើយត្រូវការបញ្ចូលឈាមអីជួយគាត់ដើម្បីឲ្យគ្រប់ឈាមគ្រប់ឲ្យគ្រប់ឡើងវិញទៀតចា៎ហើយនៅលើមនុស្សចាស់វាសម្បូរទៅលើតាតកតងនៃការដោះសាច់ដោះអីដែលយើងត្រូវការព្យាបាលវិញឆ្ងាយទៀតជាងកូនក្មេងចា៎កូនក្មេងភាគច្រើនមានមូលហេតុមួយស្រាលទេចា៎ចា៎ពីមនុស្សចាស់ចា៎អញ្ចឹងពាក់ព័ន្ធទៅនឹងការថែទាំវិញបែបណាដែរចា៎ទាំងដែលគាត់អត់មានជំងឺនៅក្នុងខ្លួនទាំងដែលគាត់មានជំងឺនៅក្នុងខ្លួនហើយតើគួរតែមានការថែទាំសុខភាពច្រមុះគាត់បែបណាដែរចា៎ចំពោះនេះការថែទាំគឺងាយស្រួលទេបើសិនជាកូននឹងកំពុងតែផ្ដាសាយឬក៏អីអញ្ចឹងឪពុកម្ដាយគាត់នៅណែនាំកូនកុំឲ្យគាត់កេះច្រមុះលេងកុំអីអីហើយយើងលាងសម្អាតលាងអីឲ្យស្អាតអញ្ចឹងទៅចា៎ហើយបើលើមនុស្សចាស់ដែលគាត់ថាគាត់អាសាឈាមច្រមុះតែគាត់មានបញ្ហាសម្ពាធឈាមអីអញ្ចឹងគាត់ប្រើថ្នាំសម្ពាធឈាមឲ្យបានត្រឹមត្រូវទៅយើងអត់មានប្រឈមមុខនឹងការហូរឈាមទៀតទេចា៎អ្វីដែលសំខាន់ពាក់ព័ន្ធនឹងការថែទាំគឺដូចគ្នាទេប៉ុន្តែត្រង់ចំណុចមួយដែលយើងត្រូវការព្យាបាលគឺត្រូវតែរកពីមូលហេតុជាមុនសិនដើម្បីទៅធ្វើការព្យាបាលព្រោះអីអ្នកខ្លះគាត់ឈាមតិចតួចលើមនុស្សធំគាត់ឈាមតិចតួចគាត់ហាងអត់អីអត់អីចឹងប៉ុន្តែជាក់ស្ដែងនៅពេលដែលគាត់មកដល់ពេទ្យគាត់អាចមានជំងឺអីមួយដែលយើងអត់បានគិតទុកមុនព្រៀងដល់ដូចអ្នកខ្លះអញ្ចឹងគាត់ឈាមតិចតែដល់ពេលយើងឆ្លោះទៅឃើញជាដុំសាច់អីកាចនៅក្នុងច្រមុះអញ្ចឹងគាត់ត្រូវការទៅធ្វើការព្យាបាលអាហ្នឹងចាការព្យាបាលយ៉ាងម៉េចដែរចាត្រង់ចំណុចនេះយើងខ្ញុំភ្លេចសួរទៅលោកស្រីវិចិត្របណ្ឌិតចាចំពោះការព្យាបាលគឺយើងគិតទៅតាមប្រភេទដុំហ្នឹងដំបងភាគច្រើនគឺយើងត្រូវការជាទូទៅយើងត្រូវការជ្រាបសាច់នឹងមើលសិនដើម្បីឲ្យចែកឲ្យដាច់ថាតើដុំហ្នឹងជាដុំស្លូតឬក៏ដុំកាចពីព្រោះអីការព្យាបាលដុំស្លូតដុំកាចគឺខុសគ្នាហើយបើសិនជាដុំកាចដែលយើងនិយាយអចំថាជាជំងឺមហារីកចាអញ្ចឹងការព្យាបាលទៅលើប្រភេទសាច់កាចហ្នឹងទៀតពួកអីសាច់កាចវាមានច្រើនប្រភេទចឹងការព្យាបាលទៅតាមប្រភេទមួយមួយទៀតថាតើយើងគួរតើវាកាត់យកវាចេញឬក៏ដុំប្រភេទខ្លះនៅក្នុងច្រមុះហ្នឹងជាដុំកាចប៉ុន្តែការព្យាបាលមិនមែនជាការវាកាត់ទេគឺជាការប្រើកាំមិស្មីនិងការប្រើថ្នាំគីមីវិញអញ្ចឹងនោះតើយើងបានលទ្ធផលសាច់មួយដែលច្បាស់លាស់ដែលមានការពិនិត្យពីគ្រូពេទ្យឯកទេសខាងវិភាគសាច់និងច្បាស់បានយើងព្យាបាលគាត់ទៅតាមនឹងបានចាអរគុណលោកស្រីវិជ្ជាបណ្ឌិតសម្រាប់ការជម្រាបជូនយ៉ាងក្បោះក្បាយអំពីចំណុចសំខាន់ៗនៃអាការៈឈាមច្រមុះនេះលោកស្រីវិជ្ជាបណ្ឌិតមានអ្វីបន្ថែមទៀតទេចាជុំវិញករណីនេះចាអឺ
នេះខ្ញុំអត់មានអីសារអីច្រើនទេចំពោះឪពុកម្ដាយឬក៏អ្នកជំងឺដែលគាត់មានបញ្ហាឈាមច្រមុះវិធីដែលល្អគឺពេលដែលគាត់អាសាឈាមឬក៏អីគាត់អញ្ជើញមកពេទ្យមកបើមិនជាយើងមើលទៅផលិតថាមិនមែនជាជំងឺអីដែរធ្ងន់ធ្ងរទេអញ្ចឹងគាត់ក៏ធូរចិត្តដែរប៉ុន្តែបើសិនជាមើលទៅថាជាជំងឺអីដែលធ្ងន់ធ្ងរតកតំនឹងការដោះសាច់ឬក៏អីអញ្ចឹងគាត់នឹងអាចទទួលការព្យាបាលមួយដែលត្រឹមត្រូវនឹងទាន់ពេលទៅតាមអាការៈជំងឺរបស់គាត់ចា៎អរគុណច្រើនសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះហើយក៏បានបង្ហាញនៅចំណេះដឹងជាច្រើនពាក់ព័ន្ធទៅនឹងការថែទាំសុខភាពច្រមុះហើយក៏បានបែងចែកនៅស្ថានភាពឈាមច្រមុះបានច្រើនទាំងកុមារទាំងមនុស្សចាស់ទាំងមនុស្សដែលមានគេហៅអាការៈជំងឺប្រចាំកាយដែរដែលមានមូលហេតុផ្សេងៗគ្នាប៉ុន្តែសំខាន់បំផុតនៅពេលដែលយើងមានបញ្ហាយើងត្រូវទៅរស់រានទៅរកវិជ្ជបណ្ឌិតជំនាញដើម្បីពិគ្រោះយោបល់ហើយក៏ស្វែងរកពីមូលហេតុនៃការឈាមច្រមុះទាំងអស់នោះដើម្បីទទួលបានការថែទាំក៏ដូចជាព្យាបាលជំងឺនេះដែរចាសូមអរគុណលោកស្រីវិជ្ជបណ្ឌិតចាទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកនាងតនបានទស្សនានៅកិច្ចសម្ភាសន៍រវាងខ្ញុំជាមួយនឹងលោកស្រីវិជ្ជបណ្ឌិតយុសភ័ណ្ឌដែលជាអនុប្រធានផ្នែកត្រជាច្រមុះនិងបំពង់កនៃមន្ទីរពេទ្យព្រះអង្គឌួងតាមរយៈកិច្ចសម្ភាសន៍នេះលោកស្រីវិជ្ជបណ្ឌិតបានជម្រាបជូនយ៉ាងក្បោះក្បាយអំពីចំណុចសំខាន់សំខាន់ជាច្រើនជាពិសេសគឺពាក់ព័ន្ធទៅនឹងការថែទាំសុខភាពច្រមុះកុំឲ្យកើតមាននឹងការហូរឈាមច្រមុះតែបើសិនជានៅក្នុងករណីយើងកើតមាននៅការហូរឈាមច្រមុះយើងត្រូវតែមានវិធីការពារបឋមមុននឹងទៅជួបជាមួយនឹងគ្រូពេទ្យជំនាញដើម្បីស្វែងរកមូលហេតុសំខាន់ៗនិងទទួលបានការព្យាបាលសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកជួបគ្នានៅក្នុងឱកាសក្រោយជាបន្តទៀតខណៈនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា